ទី1យើងមិននិយាយកុហកមិននិយាយកុហកអ្នកដទៃទេពាក្យណាពាក្យពិតបាននិយាយពាក្យណាមិនពិតទេក៏យើងនិយាយពយល់ប្រាប់អ្នកដទៃថាអូពាក្យនឹងមិនពិតទេមិនត្រឹមត្រូវទេចេះមួយចុះពីរអញ្ចឹងទៅដើម្បីឲ្យអ្នកដែលគាត់មិនតាន់បានយល់នឹងគាត់យល់ឲ្យគាត់យល់ហើយប្រព្រឹត្តឲ្យបានត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងទី1ហ្នឹងគឺយើងនិយាយពាក្យណាដែលពាក្យពិតពាក្យណាមិនពិតគឺយើងមិនពោលទេហើយបើយើងដឹងថាពាក្យនឹងមិនពិតទេយើងពន្យល់ប្រាប់អ្នកដែលគាត់មិនតាន់ដឹងហ្នឹងឲ្យបានយល់ថាពាក្យហ្នឹងមិនពិតទេកាលណាបើយើងធ្វើទៅមានតែយើងធ្វើតាមពាក្យហ្នឹងទៅវាធ្វើឲ្យយើងនឹងឯងដល់នៅសេចក្តីពិន័យដល់នៅសេចក្តីអន្តរាយអញ្ចឹងយើងពោលតែពាក្យពិតទៅទី2មិននិយាយញុះញង់ញាតិញោមស្គាល់ពាក្យញុះញង់ដែរញុះញង់ធ្វើឲ្យគេទាស់គ្នាធ្វើឲ្យគេនឹងឯងស្អប់គ្នាធ្វើឲ្យគេនឹងឯងឆ្លោះគ្នាពាក្យញុះញង់នេះជាអាវុធមុតជាងសត្រាទៀតណាញាតិញោមណាក៏ពាក្យញុះញង់នេះណាញុះញង់ឃើញគេរាប់អានស្រឡាញ់គ្នាទៅចំណែនឈ្នានេះទៅខ្លួនឯងស្អប់អ្នកនឹងចង់ឲ្យអ្នកម្ខាងទៀតស្អប់អ្នកនឹងដែរទៅនិយាយញុះញង់និយាយញុះញង់ជួនកាលនិយាយប្រខូចប្រកាច់ណាម្នាក់នឹងឯងឲ្យអ្នកស្ដាប់ហ្នឹងគេឮទៅគេខឹងទៅគេស្អប់ម្នាក់នឹងដែរទៅអាហ្នឹងហៅថាពាក្យញុះញង់ណាពាក្យហ្នឹងយើងអត់គួរពោលទេតែពាក្យសម្ដីដែលយើងនិយាយបើយើងនិយាយល្អធ្វើឲ្យអ្នកកើតទុក្ខបំបត្តិសេចក្តីទុក្ខបានធ្វើឲ្យអ្នកពិបាកចិត្តបែរជាធូរស្រាលមកវិញបានពាក្យនិយាយហ្នឹងនិយាយទៅហើយធ្វើឲ្យអ្នកខ្វះព្យាយាមទៅជាបុគ្គលមានព្យាយាមវិញបាននិយាយត្រូវធ្វើឲ្យអ្នកខឹងបាត់ខឹងវិញបានណាបើយើងនិយាយត្រូវហើយបើយើងនិយាយមិនត្រូវទេមានតែធ្វើឲ្យគេនឹងឯងក្តៅក្រហាយហៅថាពាក្យញុះញង់ណាអញ្ចឹងយើងបើគេនិយាយពាក្យញុះញង់មកយើងកុំតិចសញាតិញោមណាអូយើងកុំតិចសអ្នកដតីណានិយាយរឿងអ្វីអ្វីយើងស្ដាប់ណាជួនកាលយើងអត់មានសិទ្ធិទៅហាមគេទេជួនកាលគេកំពុងនិយាយទៅយើងនិយាយបង្អាក់អីទៅខ្លាចម្នាក់នឹងឯងអន់ចិត្តទៀតអញ្ចឹងយើងសុខចិត្តអីអ្នកខ្លះក៏ថាសុខចិត្តទ្រាំស្ដាប់ទៅអញ្ចឹងយើងមិនអាចហាមមាត់អ្នកដទៃនិយាយរឿងល្អមិនល្អអំពីយើងបានទេប៉ុន្តែយើងមានសិទ្ធិហាមចិត្តខ្លួនឯងព្រោះពាក្យណាដែលយើងគួរជឿពាក្យណាមិនគួរជឿយើងកុំតិចសឲ្យតែគេនិយាយអីបន្តិចជឿនិយាយអីបន្តិចជឿអ្នកនឹងគ្រោះថ្នាក់លឿនណាស់បែកមនុស្សដែលធ្លាប់រាប់អានដោយអត់ដឹងខ្លួនទេពាក្យញុះញង់មិនមែនពាក្យណាល្អដើម្បីឲ្យម្ខាងទៅម្ខាងនឹងឯងមានការរាប់អានស្រឡាញ់គ្នាមែនមែនញោមមែនណាព្រោះមានតែធ្វើឲ្យបែកបាក់គ្នាពាក្យញុះញង់ហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាអាវុធអ្វីមុតដោយពាក្យសម្ដីនេះមិនមានទេប្តីប្រពន្ធគ្នាឯងក៏ដោយបើប្រពន្ធតិចសប្តីតិចសជឿតែអ្នកនេះជឿតែអ្នកនោះណាអ្នកចិត្តខាងចំណែននឹងប្រពន្ធឬក៏អ្នកចិត្តខាងស្អប់ប្តីណានិយាយតែពីរឿងទោសរបស់ប្តីឲ្យប្រពន្ធស្ដាប់យូរយូរយូរទៅប្រពន្ធមិនស្អប់ប្តីលេងទុកចិត្តប្តីខឹងប្តីរោរឿងប្តីជាដើមចឹងទៅថែមទាំងប្តីនឹងជួនកាលគាត់អត់ដឹងខ្លួនផងអអ្នកញាតិចិត្តខាងស្អប់ប្រពន្ធនិយាយរឿងអាក្រក់ប្រាប់តែប្តីយូរយូរយូរទៅគង់តែថ្ងៃណាមួយប្តីនឹងឯងណាវាយដំច្រំធាប្រពន្ធដោយសារពាក្យសម្ដីទាំងអស់ហ្នឹងអញ្ចឹងបានព្រះលោកសម្ដែងថាអាវុធអ្វីមុតទៅដោយពាក្យសម្ដីនេះគឺមិនមានទេជួនកាលដោយប្តីប្រពន្ធអញ្ចឹងបើអ្នកណាគេស្អប់ប្តីឬក៏ស្អប់ប្រពន្ធនិយាយទៅពីរឿងទោសរបស់ប្រពន្ធប្រាប់ប្តីយូរយូរទៅប្តីនឹងតាមពាក្យរបស់គេហើយហើយបើស្អប់មកខាងអញ្ចឹងហើយម្នាក់នឹងឯងអាចនិយាយរឿងល្អមនុស្សដែលខ្លួនឯងស្អប់នឹងឯងទៅប្រាប់មកខាងទៀតបានទេបានទេញាតិញោមអត់ទេមានតែរឿងអាក្រក់មែនមែន មានតែរឿងអាក្រក់នឹងឯងអញ្ចឹងបានព្រះអង្គប្រៀបធៀបព្រះអង្គសម្ដែងក្នុងវិជ្ជា11ណាញាតិញោមធ្លាប់ស្ដាប់ហើយរឿងហ្នឹងព្រោះហង្សក្បាល2ណាព្រោះពីដើមឡើយជាសម្លាញ់នឹងគ្នារាប់អានគ្នាមកណារហូតដល់ប្រាថ្នាថាកើតជាតិណាណាឲ្យបានជាសម្លាញ់នឹងគ្នារហូតតទៅអញ្ចឹងណាដល់ក្នុងជាតិមួយហ្នឹងគឺកើតមកកើតជាសត្វហង្សណាក្បាល2ខ្លួនតែមួយញាតិញោមមើលមើលក្បួលក្បាល2ខ្លួនតែមួយហ្នឹងណាដល់ពេលហ្នឹងមហេសីរបស់ព្រះរាជាយល់សុបិននិមិត្តឃើញសត្វហង្សមានក្បាល2ហើយស្លាបនឹងពោដូចមាសអញ្ចឹងរហូតយកសពអញ្ចឹងហើយណាពនាងកើតទុកណាកើតទុករហូតដល់ព្រះរាជាឆ្ងល់ហេតុអីបានជាមហេសីនឹងឯងទៅជាមានរាងកាយស្គមស្គាំងទឹកមុខនឹងឯងមិនស្រស់បោះព្រោះគិតដូច្នោះហើយក៏សួរទៅសួរបានមហេសីនឹងរៀបរាប់ប្រាប់ទៅខ្ញុំព្រះអង្គយកសពឃើញអង្គក្បាល2អញ្ចឹងទៅហ្នឹងគឺនៅក្នុងព្រៃហែមពៀនអីជាដើមអញ្ចឹងទៅខ្ញុំព្រះអង្គបើមិនបានសត្វហង្សនឹងមកទេប្រហែលជាធ្លាក់ខ្លួនឈឺឬក៏ត្រូវនៅមិនសុខទេបានព្រះរាជាប្រើព្រានព្រៃទៅតាក់ហង្សនឹងមកហ្នឹងឯងបងណាតាក់ហង្សមកហ្នឹងគឺហង្សនឹងឯងគឺមានពណ៌សម្បុរស្អាតណារោមស្លាបអីពណ៌ដូចមាសអញ្ចឹងញាតិញោមនឹងក៏លើករឿងនឹងមកជាគោលក៏បញ្ជាក់ប្រាប់ថាដល់ទីបំផុតទៅណាហង្សនឹងស្រឡាញ់គ្នាណាហើយមហេសីព្រះរាជាលោកគិតថាយើងចង់ឲ្យហង្សនឹងបែកគ្នានឹងធ្វើម៉េចណាសួរតែអាមាត្យអាមាត្យថាខ្ញុំព្រះអង្គមានពិធីមានពិធីដើម្បីឲ្យហង្សនឹងឯងបែកគ្នាបានអ្នកឯងធ្វើម៉េចយកកបិតទៅពុះជា2អីអត់ទេណាធ្វើម៉េចនិយាយពាក្យញុះញង់នឹងឯងញាតិញោមមិនធ្វើអីញុះញង់ហ្នឹងណាទៅហង្សហ្នឹងគឺមានរឿងអីតិចតួចប្រាប់គ្នាដល់ពេលអាមាត្យនឹងឯងចេញពីកលពរាជាមកខ្សឹបដាក់ក្បាលហង្សមួយហ្នឹងទៅនិយាយទៅស្ដាប់អត់បានណាពីនេះពីនោះពីនេះពីនោះទៅហង្សស្ដាប់មិនបានអាមាត្យនឹងចេញទៅផុតហង្សមួយទៀតសួរម៉េចអាមាត្យនិយាយអីប្រាប់អ្នកឯងមិនដឹងនិយាយអីទេខ្ញុំស្ដាប់អត់បានផងលើកទី1អញ្ចឹងក៏អត់អីទេណាព្រោះដល់ស្អែកឡើងមកទៀតអាមាត្យនឹងមកខ្សឹបដាក់ហង្សនឹងទៀតអាមាត្យនឹងចេញទៅផុតហង្សមួយទៀតសួរម៉េចអាមាត្យនឹងឯងនិយាយប្រាប់អ្នកឯងថាអីខ្លះហង្សថាស្ដាប់អត់បានដូចមុនលើកទី2ដល់ចូលលើកទី3អញ្ចឹងទៀតចាប់ផ្ដើមលេងទុកចិត្តហ្នឹងមែនញោមចាប់ផ្ដើមលេងទុកចិត្តពីមុនមករឿងអីបន្តិចបន្តួចក៏ដោយតែងតែប្រាប់ខ្ញុំឲ្យបានដឹងឥឡូវនេះអាមាត្យនឹងឯងមកខ្សឹប3ដងហើយដល់ខ្ញុំសួរទៅអ្នកថាមិនដឹងថាអាមាត្យនឹងនិយាយអីអញ្ចឹងអ្នកមានបំណងមិនល្អឬមានគំនិតអ្វីលាក់បាំងនឹងខ្ញុំហើយបានអត់ប្រាប់ហើយហង្សគ្នាអត់ដឹងមែនណាអានេះចង់និយាយថាពាក្យញុះញង់ណាញាតិញោមណាចឹងពាក្យញុះញង់អាចធ្វើឲ្យយើងបែកបាក់គ្នាបានមិត្តភក្តិក៏ដោយអីក៏ដោយព្រោះយើងជឿពាក្យអ្នកដទៃខ្វះការពិចារណាទេយើងអាចបែកមិត្តដោយអត់ដឹងខ្លួនដោយសារតែពាក្យញុះញង់ហ្នឹងឯងអញ្ចឹងយើងត្រូវមើលអ្នកដែលនិយាយពាក្យនឹងមកប្រាប់យើងជាមនុស្សមានអត្តចរិតរបៀបណាអ្នកនឹងចង្កាលមកនិយាយរឿងប្រាប់យើងជាមនុស្សមានអត្តចរិតឆេវឆាវឆាប់ខឹងឆាប់ងัวខ្នែកខ្នក់ខ្និនខ្នាញ់ណាខឹងនឹងអ្នកដទៃណាមួយអញ្ចឹងទៅមកនិយាយជាមួយយើងនិយាយរឿងមិនល្អអ្នកនឹងឯងមកប្រាប់យើងអញ្ចឹងទៅដោយអំណាចអាការខឹងរបស់ខ្លួនឯងហ្នឹងដល់យើងលឺអញ្ចឹងទៅយើងជឿអ្នកនឹងទៀតនឹងយើងឃ្លាតចាកមិត្តដោយអត់ដឹងខ្លួនណាបាត់ភាពស្និទ្ធស្នាលជាមួយមិត្តដោយអត់ដឹងខ្លួនដោយសារអីដោយសារយើងឆាប់ជឿហើយយើងជឿនឹងជឿ មើលទៅលើបុគ្គលទេបុគ្គលនោះជាមនុស្សប្រភេទណាហើយគាត់ជាមនុស្សឆាប់ខឹងភ្នែកខ្នក់ខ្និនខ្នាញ់អញ្ចឹងហើយគាត់និយាយពាក្យទាំងអស់ហ្នឹងមកយើងឆាប់ជឿអញ្ចឹងយើងក៏ងាយគ្រោះថ្នាក់ដែរអញ្ចឹងមុននឹងជឿមុននឹងអីហ្នឹងយើងត្រូវគិតពិចារណាជាមុនសិនតើចរិតអ្នកដែលនិយាយរឿងអាក្រក់ពីអ្នកដទៃមកប្រាប់យើងជាមនុស្សមានចរិតរបៀបណាអញ្ចឹងណាញាតិញោមណាអូហើយបើគាត់ជាមនុស្សឆាប់ខឹងឆេវឆាវហើយយករឿងអ្នកដទៃមកនិយាយប្រាប់យើងយើងជឿចំពោះគាត់ដែរនេះយើងជាមនុស្សប្រភេទណាវិញឥឡូវហ្នឹងអាហ្នឹងយើងងាយគ្រោះថ្នាក់ណាអញ្ចឹងបានថាយើងមុននឹងជឿនឹងអីយើងត្រូវពិចារណាសិនយើងស្ដាប់ទៅពាក្យអ្នកដទៃនិយាយអ្វីអ្វីក៏ដោយពីយើងស្ដាប់ព្រោះស្ដាប់ហើយយើងពិចារណាតើសមហេតុផលដែរឬអត់ពាក្យទាំងអស់ហ្នឹងហើយបើថាមិនសមទេហ្នឹងក៏ដេកបិទភ្នែកពី3ថ្ងៃទៅវាភ្លេចវិញបាត់ទៅហើយរឿងអីក៏ដោយបើយើងមិនសូវចាប់អារម្មណ៍វាឆាប់ភ្លេចហ៎មែនមែនញាតិញោមណាហើយបើយើងចាប់អារម្មណ៍នៅក្នុងខួរក្បាលយើងរហូតអូនៅក្នុងខួរក្បាលយើងរហូតហើយបើនៅក្នុងខួរក្បាលយើងរហូតអញ្ចឹងយើងសប្បាយចិត្តទេសប្បាយចិត្តទេញោមហើយមិនយើងអត់សប្បាយចិត្តអញ្ចឹងហើយមានអ្នកណាធ្វើឲ្យយើងពិបាកចិត្តក្រៅពីយើងខ្លួនឯងដែលយកអារឿងមិនល្អមកគិតមកមកមកធ្វើធ្វើទុកក្នុងចិត្តអញ្ចឹងមានអ្នកណាសាងសេចក្តីទុកឲ្យយើងក្រៅពីខ្លួនឯងនោះមែនមែនញោមណាគេនិយាយដូចថាគេនិយាយពាក្យមួយម៉ាត់ពីរម៉ាត់រួចគេទៅបាត់ទៅឲ្យយើងយកអាមួយម៉ាត់ពីរម៉ាត់យើងមកគិតមែនឬមែននឹងអ្នកនឹងនិយាយដើមអញដូចអ្នកនឹងមកប្រាប់អញមែនអត់ណោះគិតតែអាក្នុងនឹងយូរយូរយូរទៅខ្លួនឯងហ្នឹងប្រឡកគួរដែរបាទពិបាកចិត្តដេកមិនលក់បក់មិនលហើយអញ្ចឹងទៅដល់ទៅពេលយើងមិនសូវខ្វល់ខ្វាយមិនសូវធ្វើទុកក្នុងចិត្តក្នុងរឿងអត្ថប្រយោជន៍ទាំងអស់ហ្នឹងវាអត់មានអីជាសម្ពាធរបស់យើងណាយើងឆាប់យកតែអារឿងមិនល្អយកមកគិតអារឿងល្អល្អព្រះលោកសម្ដែងប្រាប់មករឿយរឿយមកមិនយើងមិនយកមកពិចារណាព្រះអង្គសម្ដែងថាត្រូវរក្សាចិត្តនេះហ្នឹងជារឿងល្អយើងអត់យកមកគិតទេឲ្យតែណានិយាយរឿងមិនល្អអីបន្តិចថ្នាំងថ្នាក់យកមកដេកគិតដេកគិតយូរយូរទៅហូរទៅភ្នែកម្នាក់ឯងហើយតាំងថាគេធ្វើបាបខ្លួនអ្នកដតីគេនិយាយទេអានឹងថាជាផ្នែកមួយចោះប៉ុន្តែយើងលងងខ្លួនឯងទៅយកពាក្យគេនិយាយមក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 ដាក់សម្ពាធខ្លួនឯងហើយធ្វើឲ្យខ្លួនឯងពិបាកនេះយើងគិតមើលមើលព្រោះអានឹងជាចំណុចខ្សោយរបស់យើងហ្នឹងណាហើយបើយើងអប់រំចិត្តបានអីបានចឹងទៅអ្នកដតីណានិយាយអីនិយាយទៅជារឿងរបស់គេតើហើយយើងក៏ទៅចាប់យកអារឿងនឹងយកមកទុកក្នុងចិត្តធ្វើបាបខ្លួនឯងអីម្លេះអូរឿងល្អមកកប៉េះណារឿងល្អច្រើនសម្រាប់យើងគិតពិចារណាធ្វើឲ្យចិត្តយើងសប្បាយបានតើមិនយើងមិនយកអារឿងល្អល្អនឹងមកគិតផងទៅគិតទេអារឿងមិនល្អបន្តិចហ្នឹងហើយបើគិតទៅហើយសប្បាយចិត្តក៏គិតទៅបើគិតហើយមិនសប្បាយចិត្តហ្នឹងខំគិតអូខំអាគិតខ្លួនឯងបានបានសុខហើយទៅសួរគេទៀតជួយជួយវិភាគអីបន្តិចមើលវិញអូហ្នឹងហើយសួរគេទៀតហើយបើអ្នកវិភាគហ្នឹងអ្នកឲ្យយោបល់ហ្នឹងត្រឹមត្រូវទៅហ្នឹងអត់អីទៅវិភាគខ្លះចាំតែអ្នកត្រូវដៃត្រូវជើងគ្នាកាន់តែឆេះលើដើមទៀតអាឆេះលើដើមទៀតណាចង្កើមើលមុខគ្នាលេងចំទៅណាដល់ទីបំផុតទៅហងក្បាលពីរនឹងយ៉ាងម៉េចញាតិញោមលេងទុកចិត្តគ្នាដល់លេងទុកចិត្តគ្នាណាអាមាត្យនឹងឯងមកខ្សឹបប្រាប់ណាហងមកខាងទៀតដែរអាហងដែលហងទី1ដែលខ្សឹបប្រាប់នឹងឯងគ្នាអត់ដឹងមែនអញ្ចឹងហងទី2លេងទុកចិត្តហងទី1ឯងមែនមែនញោមដល់ដឹងថាហងទី2លេងទុកចិត្តហងទី1ហ្នឹងមកឈប់ប្រាប់ហងទី1ហ្នឹងមកប្រាប់ហងទី2នេះវិញពី3ដងទៅហងទី1សួរលើកទី1អត់ដឹងទី2ដូចថាស្ដាប់បានទី3ស្ដាប់បានលេងទុកចិត្តគ្នាបដ ாய் លេងទុកចិត្តគ្នាយ៉ាងម៉េចចិត្តគ្នាតល់ឲ្យជះខ្លួនជាពីរស្លាប់ទៅនឹងបានថាអាវុធអ្វីមុតដោយពាក្យសម្ដីនេះមិនមានទេចឹងពុទ្ធបរិស័ទយើងមុននឹងនិយាយស្ដីអីយើងត្រូវគិតគូរឲ្យបានវែងឆ្ងាយកុំចង់និយាយអញនិយាយទៅអញឲ្យអ្នកនឹងឈឺចិត្តណាគេឈឺចិត្តមែនសំបំណងខ្លួនឯងនិយាយពីសបាយអូយសបាយអ្នកខ្លះផ្ទះដៃទៀតណាអត់ដឹងថាដល់ទៅពេលផលនឹងវាហុចឲ្យវិញយ៉ាងម៉េចញាតិញោមព្រោះដល់ទៅពេលផលបាបនឹងវាហុចឲ្យវិញយើងនិយាយណាញុះញង់គេតែម្ដងហ្នឹងឯណាធ្វើឲ្យគេពិបាកដល់ទៅពេលផលនឹងវាហុចឲ្យមកវិញគ្រប់ជាតិរាប់រាប់មិនអស់ទេ គេនិយាយញុះញង់ឲ្យយើងបែកបាក់គ្នាទៅកំពុងស្រឡាញ់គ្នាកំពុងតែរាប់អានគ្នាស្រាប់តែគេនឹងឯងមកនិយាយញុះញង់ឲ្យយើងនឹងឯងបែកបាក់គ្នាទៅខ្វែងគំនិតគ្នាទៅអានឹងជាបាបដែលយើងធ្លាប់ញុះញង់គេមកហ្នឹងអញ្ចឹងមុននឹងនិយាយស្ដីអ្វីយើងត្រូវគិតពិចារណាណាកុំឲ្យប្រើពាក្យទាំងអស់ហ្នឹងហើយណាគេស្ដាប់ទៅហើយកើតនៅសេចក្តីទុក្ខហ្នឹងហ្នឹងគឺថាពាក្យញុះញង់ទី3ហ្នឹងគឺចាក់ដោតពាក្យចាក់ដោតពាក្យចាក់ផាញាតិញោមណាចាក់ដោតណាដោយថានិយាយនៅមុខបុរាណយើងហៅថាពាក្យអីពាក្យផ្កើនហ្នឹងណាព្រោះពាក្យផ្កើនហ្នឹងថាប្រៀបនឹងពាក្យចាក់ដោតនឹងឯងចាក់ដោតចាក់ផាអីជាដើមអញ្ចឹងទៅអូហ្នឹងហើយកន្លែងហ្នឹងគឺថាយើងមិនត្រូវនិយាយចាក់ដោតហ្នឹងធ្វើឲ្យអ្នកដទៃនឹងឯងក្តៅក្រហាយចិត្តព្រោះនិយាយពាក្យចាក់ដោតញាតិញោមយើងតន់ណាពាក្យចាក់ដោតហ្នឹងនិយាយទៅឲ្យធ្វើឲ្យគេនឹងឯងក្តៅក្រហាយហ្នឹងហើយណាហៅថាពាក្យចាក់ដោតអញ្ចឹងយើងអត់គួរពោលដែរពាក្យចាក់ដោតហ្នឹងព្រោះពាក្យចាក់ដោតគេស្ដាប់ទៅហើយដូចជាឈឺចាប់ព្រោះថាដឹងថាអ្នកនឹងឯងមិនត្រូវជាមួយអ្នកដទៃណាអីអញ្ចឹងទៅហ្នឹងវាចូលចិត្តយករឿងអ្នកម្ខាងទៀតនិយាយមកឲ្យយើងលឺលឺទៅដើម្បីឲ្យយើងនឹងឯងឈឺចិត្តបាទណាញោមព្រោះដូចថាយើងដូចថាប្តីប្រពន្ធអីចឹងទៅឬក៏អ្នកណាអ្នកណីពីមុនមកយើងធ្លាប់រាប់អានគ្នាអញ្ចឹងទៅស្រាប់តែបែកគ្នាទៅអ្នកម្ខាងទៀតហ្នឹងគេដឹងតែយើងបែកពីអ្នកហ្នឹងទៅគេយករឿងម្ខាងទៀតនិយាយមកដើម្បីឲ្យយើងលឺអាហ្នឹងហើយពាក្យចាក់ដោតតណាញោមនិយាយមកហ្នឹងឲ្យយើងលឺទៅដើម្បីឲ្យយើងឯងក្តៅក្រហាយឲ្យយើងឯងកើតទុក្ខអាហ្នឹងពាក្យចាក់ដោតហើយតណាញោមតែយើងត្រូវរក្សាចិត្តយើងទៅដូចអាត្មានិយាយមិនចឹងអ្នកណានិយាយអីនិយាយទៅជារឿងរបស់គេណាអូហ្នឹងហើយយើងគេនិយាយអីនិយាយទៅជារឿងរបស់គេដល់ទៅពេលយើងរក្សាចិត្តបានទៅយូរយូរទៅគេលែងហ៊ាននិយាយហើយមែនមែនញោមអញ្ចឹងយើងមុននឹងនិយាយអីកុំប្រើពាក្យសម្ដីតកោះបោះបោកចាក់ដោតហ្នឹងណាហ្នឹងហើយនិយាយទៅឈឺចិត្តគេទៅចំអកលក់លើអញ្ចឹងទៅណាថាយើងធ្លាប់ពីមុនមកធ្លាប់ត្រូវជាមួយបុគ្គលណាម្នាក់អញ្ចឹងស្រាប់តែយើងបែកគ្នាទៅគេយកបុគ្គលដែលយើងធ្លាប់រាប់អានមុនមកនិយាយឌឺដងឲ្យយើងលឺទៅដើម្បីឲ្យយើងនឹងឯងឈឺចិត្តហ្នឹងណាពាក្យចាក់ដោតណាតោះណាញោមដល់ទី4ហ្នឹងនិយាយរយរាយឥតប្រយោជន៍និយាយរយរាយឥតប្រយោជន៍យូរយូរទៅមានអីមានតែនិយាយដើមគេពីនេះពីនោះទៅផុតទៅពីនិយាយដើមគេនិយាយដើមប្តីខ្លួនឯងផុតទៅពីនិយាយដើមប្តីយូរយូរទៅនិយាយដើមរឿងលោកសង្ឃម្ដងហើយបងលោកម្ដងលោកនេះមិនជាលោកនោះមិនជាអីជាដើមអញ្ចឹងទៅបងអាហ្នឹងគឺថាមុនដំបូងនិយាយទៅនិយាយលេងគ្នាឯងណាដល់និយាយយូរយូរទៅវាចូលនៅក្នុងពាក្យរយរាយឥតប្រយោជន៍មិនមានអីទេនិយាយតែពីរឿងដើមគេនេះហើយមនុស្សធ្លាប់និយាយដើមគេណាវាធ្លាប់មាត់ណាបើមិនបាននិយាយទេនៅអត់សុខទេណាញាតិញោមណានៅអត់សុខទេអញ្ចឹងស្វែងរកគ្នាជួបគ្នាទៅអូយបាននិយាយដើមគេឲ្យលហិអញ្ចឹងទៅសប្បាយណាអត់គិតថាបើគេនិយាយដើមអញអញ្ចឹងអញលឺសប្បាយចិត្តអញ្ចឹងអត់ចេះប្រៀបធៀបអញ្ចឹងទេជួនកាលបើមិនបានជួបទៀតនៅមិនសុខទេទូរស័ព្ទនិយាយទៀតនិយាយឡើងនិយាយចូលបាននិយាយដើមគេហ្នឹងអូយចង់ឲ្យ3 4ម៉ោងក៏បានដែរហើយបើមកអង្គុយស្ដាប់ធម៌ទេសនាតែកន្លះម៉ោង1ម៉ោងហ្នឹងស្ងាផងរយចកេះផងឈឺជង្គង់ផងអូយបន់ឲ្យតែលះចប់បើអង្គុយនិយាយដើមគេចង់ឲ្យពាក់កដាលថ្ងៃក៏បានដែរព្រោះពី3ម៉ោង4 5ម៉ោងក៏បានដែរហើយមិនដឹងថាមានរឿងអីមកញាតិញោមមិនអត់រឿងពីមួយចូលមួយពីមួយចូលមួយហូរដូចទឹកហ្មងព្រោះឲ្យហូរដូចទឹកហ្មងអ្នកនិយាយដើមគេហ្នឹងព្រោះប្រកែហ្មងព្រោះនឹងបានព្រះអង្គសម្ដែងថាកុំឲ្យនិយាយពាក្យរយរាយឥតប្រយោជន៍តែនិយាយយូរយូរទៅអត់មានអីទេមានតែរឿងដើមគេនឹងឯងញាតិញោមផុតទៅពីនិយាយដើមគេនិយាយរឿងដើមប្តីខ្លួនឯងម្ដងផុតទៅពីនិយាយរឿងដើមប្តីចង្ការនិយាយរឿងលោកទៀតលោកសង្ឃឯទៀតនិយាយជីទៀតចេះ4ចុះ2ជាដើមហ្នឹងទៅអញ្ចឹងវាចារបស់យើងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយើងគួរវាចានៅទុច្ចរិតដោយវាចាទី1មិននិយាយកុហកមិននិយាយញុះញង់មិននិយាយចាក់ដោតមិននិយាយរយរាយពាក្យឥតប្រយោជន៍ណាយើងនិយាយតែពាក្យពិតពាក្យល្អអ្នកដទៃស្ដាប់ទៅនឹងគេរីករាយចិត្តអីជាដើមអញ្ចឹងទៅទាំងយើងអ្នកនិយាយក៏សប្បាយចិត្ត អ្នកដទៃគេស្ដាប់ទៅហើយក៏សប្បាយចិត្តហ្នឹងវាជាប្រយោជន៍អញ្ចឹងណាញាតិញោមណាយល់។